តប្រិមត្រូទេសិកជនជាទីគោរពនិងជាទីមេត្រីចាសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាចាជាបន្តទៀតនេះដែរគឺបានឲ្យដឹងថាចាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិប្អងនៅក្នុងក្រុងសំរោងនៅក្នុងខេត្តឧត្តរមានជ័យចំនួន48គ្រួសារដែលមានបញ្ហាដីធ្លីជាមួយនឹងកម្លាំងនគរបាលនិងកម្លាំងយោធានៅក្នុងចាទឹះទី3គឺបានផ្ទុះការតវ៉ាយ៉ាងខ្លាំងហើយក៏បានស្នើឲ្យអាជ្ញាធរខេត្តជួយអន្តរាគមន៍ប្រជាពលរដ្ឋរស់នៅចំណុចអូរខ្ចៅភូមិប្អងក្រុងសំរោងខេត្តឧត្តរមានជ័យចំនួន48គ្រួសារដែលមានបញ្ហាដីធ្លីជាមួយនឹងកងកម្លាំងនគរបាលនិងកម្លាំងយោធាទិសទី3បានផ្ទុះការតវ៉ាយ៉ាងខ្លាំងបន្ទាប់ពីតុលាការខេត្តឧត្តរមានជ័យបានចេញដីកាកោះហៅពួកគាត់ជាបន្តបន្ទាប់អំពីបញ្ហាវិវាទដីធ្លីដែលបានកើតឡើងដល់រ៉ាំរ៉ៃជាយូរមកហើយនោះហើយនឹងបានសូមឲ្យអភិបាលខេត្តឧត្តរមានជ័យគឺឯកឧត្តមសោថាវីនិងសម្តេចតេជោហ៊ុនសែនជួយរកយុត្តិធម៌និងជួយចេញប្លង់កម្មសិទ្ធិជូនដល់ពួកគាត់ផងដែលជួយសូមអយសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទេប្រឹក្សាដឹកនៃហ៊ុននីហ៊ុនសែនជួយខ្ញុំផងព្រោះអីសប្តាហ៍នេះខ្ញុំរស់នៅក្នុងផ្ទះដីនេះយូរឆ្នាំមកហើយនៅភូមិអូខ្ចៅនេះដល់ពេលឥឡូវនេះលោកនួនអេនេះបានប្តឹងខ្ញុំចូលតុលាការប្រហែលលើកប្រហែលសារមកហើយខ្ញុំសូមអយនៃសម្តេចនាយកជួយកូនចៅផងព្រោះអីរត់សប្តាហ៍នេះបើកុំបានអេឧត្តមសថាវីជួយកូនចៅទេកូនចៅងាប់អស់ហើយព្រោះអីគេប្តឹងលោកនួនអេប្តឹងខ្ញុំនេះចូលតុលាការហៅចូលតុលាការជិបគុកជិបសូមអយសម្តេចហ៊ុនសែនជួយខ្ញុំផងនិងជំទាវបុណ្យរនីហ៊ុនសែនជួយខ្ញុំផងព្រោះអីបើមិនចោះទេតុលាការចាប់ខ្ញុំដាក់គុកអស់ហើយលោកកុលកញ្ញានេះហៅខ្ញុំខ្ញុំដាំនោះតែខ្ញុំចូល3ឆ្នាំនេះហើយហើយផ្ទះធ្វើបានឆ្នាំជាងហើយឆ្នាំកន្លះហើយហើយនៅពីដើមមកខ្ញុំដាំស្រូវធ្វើស្រែធ្វើអីនៅលើដីនេះដីលះឆ្លាស់អស់ហើយបានគេមកថាដីរបស់គេគេកាន់ក្តាស់ខ្លងនេះម្ដងគេចេះតែថារបស់គេទៅដល់ពេលរួចទៅខ្ញុំម្ចាស់ដីគេអត់មានទៅជាគេមិនមានម្ចាស់ដីគេមានខ្លងនេះយកមកតាំងខ្ញុំចូលតុលាការអាដីខ្ញុំនេះខ្ញុំកាន់កាប់វា99នេះអងខ្ញុំកាន់កាប់តោដល់បន្ទុះប្រសាទតម្រឿនសត្វតក្បៃទៅគេដល់យកដីនេះដល់កើតថ្នល់នេះគេដណ្ដើមដីវាខ្ញុំដីខ្ញុំឡែកតតស៊ូអីនោះដល់នេះឡើងគេមកវាសយកដីចែកគ្នាឯនេះខ្ញុំសុំអុយលោកច ਵਾਈ ខេតនិងលោកស្នាច់ហ៊ុនសែនអុយជួយពជាពរិទ្ធផងនៅចេះខ្ញុំដល់កាប់តតំពៀងដល់តកាប់អុយមិនបានប្រាក់បានអុយទិញអង្គទិញហូបស៊ីសុំអុយស្នាច់ជួយអុយជួយបញ្ជាចេញផ្លង់ចែកខ្ញុំអុយឈប់បដិញឈប់នេះខ្ញុំឡើងតឡាការខ្ញុំឡើង5ដងហើយតឡាការនេះសុំអុយលោកអោជួយខ្ញុំសុំអុយអេអាដាមសថាវីជួយកូនចៅគេមកយកគេមកគៀបសង្កត់គេមកសន្លត់ប្រមាថໄວខ្ញុំទាំងអស់គ្នានេះក៏មិនដឹងតែរឿងថាគេថាដីគេដីខ្ញុំបងប្អូនខ្ញុំមានច្រើនអញ្ចឹងប្លង់នឹងប្លង់មិនសុំអេអាដាមសថាវីនឹងជួយសុំឲ្យស្ដេចយុគស្ដេចហ៊ុនសែននឹងសុំជួយកូនចៅបើមិនចង់ងាប់អស់ហើយបើធ្វើតែអញ្ចេះសុំឲ្យជួយខាងភូមិអូកចៅនេះព្រោះគេជិះយន្តខ្លាំងណាស់មានកំភ្លើងយកមកប្រមាថទៀតហើយប្រជាពលរដ្ឋទាំងនេះក៏បានឲ្យដឹងផងដែរថាដីធ្លីនៅតំបន់នេះត្រូវបានពួកគាត់មកកាន់កាប់ឆ្ការធ្វើស្រែចម្ការចាប់តាំងពីឆ្នាំ1999និង2001និងអ្នកខ្លះទៀតកាន់កាប់ក្នុងឆ្នាំ2002
បានធ្វើស្រែចំការជាប់ជារៀងរហូតមកហើយពួកគាត់ដាច់ខាតគឺមិនអាចឲ្យដីនេះទៅអ្នកណាបាននោះទេគាត់មានតែដីនេះទេដែលជាក្តីសង្ឃឹមសម្រាប់សង់លំនៅឋាននិងជាពិសេសនោះគឺសម្រាប់ដាំដុះអាស្រ័យផលដើម្បីចិញ្ចឹមជីវិតក្នុងក្រុមគ្រួសាររបស់ពួកគាត់